សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆានែលរបស់យើងខ្ញុំថ្ងៃនេះគឺមានវីដេអូថ្មីបង្ហាញទៅដល់ពុកម៉ែបងប្អូនអំពីការជីកដីហើយយើងក៏យកដីហ្នឹងបើកទៅចាក់នៅលើស្ពានប្រោពុកម៉ែបងប្អូនពីមុនពុកម៉ែបងប្អូនបានឃើញត្រឹមតែនៅលើផ្លូវណាតែនេះគឺយើងបើកឡើងទៅលើស្ពានបណ្ដោយតោះលើចាប់ដើមកាយដីទាំងអស់គ្នាទៅជួនកាយដាក់មុនឡានធំមកយើងនេះកាយដល់បងប្អូនស៊ឹងស៊ឹងស៊ឹងកាយអើយនេះជាមិនទេហ្នឹងពេញបណ្ដោយបងប្អូនលឿនណាយើងកាយយើងនេះគឺឡានទី2របស់យើងឡានហ្នឹងទៅពីដៃពេញពីដៃពេញហៀពីដៃតោះឡានកូនបើណាណាឡានកូនបើណាពីដៃចង់ពេញហ្នឹងណាបងប្អូនពេញជាបណ្ដាយក្នុងឡានកូនបើរបស់យើងអេមខ្លាំងមែនទែនតោះឥឡូវយើងក៏ធ្វើការបើកឡើងទៅលើស្ពានទាំងអស់គ្នាហ្នឹងហើយខ្ញុំនឹងបើកឡានទី1តែម្ដងគឺជាឡានធំជាងគេតើបងតើអានេះគឺជាដីយើងចាំងមិនអានេះតើវិលតកង់មុខនេះទៅវិលតកង់មុខនេះនេះគឺជាស្ពានដែលយើងបានសាងសង់តែផ្លូវទៅមុខក៏តើបានធ្វើឲ្យបងប្អូនអញ្ចឹងគម្រោងរបស់យើងគឺចាក់ហ្នឹងអស់ចាក់លើហ្នឹងតោះឥឡូវចាប់ដើមចាក់ទៅហើយសុបបានបងប្អូនចាំតែដីយើងណាឥឡូវយើងបានពេញម្លានចាក់ទៅចាប់ដើមបើកទៅវិញទៅនេះបងប្អូនតោះមានឡានទី2របស់យើងចឹងឡានទី2របស់យើងចាប់តាមចេញមកទៅហើយមានខ្លាំងមែនទែនរូបរាងមកគាត់ខ្ញុំស្រឡាញ់ត្រង់តើបែនទៅស្រួលបងប្អូនទៀតទៅបែនទៅពេលបែនទៅស្រួលមែនទែនតោះឥឡូវយកតាមបែនទៅហើយគឺអូហូគឺអស់ម្ដងបងប្អូនតែតើគឺងាយស្រួលខ្លាំងមែនទែនជាមួយនឹងឡានរបស់យើងតាំងតែចាប់ដើមបែនចូលអឺបែនទៅបងប្អូនសំបើកយកទៅកន្លែងតើរបស់យើងហើយក៏ចេញជាមួយនឹងឡានទី3ជិះឡានកូនបើហ្នឹងណាចេញមកឡានកូនបើយើងតូចតែក្លឹមឡានកូនបើណាបើកតោបងប្អូនបើកដែរណាចៃខ្វល់ជាមួយឡានកូនបើយើងតែកថាយ៉ាយតាយទីទីទីនេះអញ្ចឹងចាប់ដើមបែនចាក់យកតែម្ដងសើបអូហូអស់អស់លើកតែបន្តិចអស់ហើយនេះអស់ហើយបងប្អូនអូខេនឹងឯវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងហ្នឹងឯងសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាមពីតាមរត់ចុះជួបគ្នាវីដេអូក្រោយបាយបាយ